គេសួស្តីអ្នកទាំងអស់គ្នាមើលតើវាដំណើរការល្អទេសិនកំណត់កម្ដៅនេះពេលនេះខ្ញុំបើកទូហើយគេថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីការដាក់ចង្ហាលដូចបងមួយដែលបានឆាតមួយសួរហើយនឹងមួយទៀតគឺប្រែពងគឺថាប្រែពងគឺវាសំខាន់ជាងដាក់ចង្ហាគ្រាន់តែជួយឲ្យសីតុណ្ហភាពក្នុងទូវាសប់ល្អវាមិនក្តៅតាមមួយផ្នែកឃើញទេវាចោះហើយចោះលឿនតែចង្ហាគ្រាន់តែជួយឲ្យកម្ដៅក្នុងទូគឺវាសប់ល្អតែពេលយើងដាក់អាក្រដាស់នេះទៅក្រដាស់នេះវាភាកម្ដៅបានល្អជាងបើយើងមិនដាក់ទេកម្ដៅជះពីពូចំតពងឯងដូច្នេះវាមិនអាចទៅខាងណាផ្សេងតែបើយើងដាក់ក្រដាស់ជះវាចំហាយក្ដៅវិញវាមិនមែនជាពន្លឺកម្ដៅជះទេវាចំហាយហ្នឹងនេះជាការប្រែពងខ្ញុំធ្វើចាអឺនេះញាស់សំមិញប្រហែល3ជាងខ្ញុំធ្វើចឹងលើកចឹងកល់ដូចមិញរួចដាក់ចុះវិញចឹងនេះហើយតាក់គ្នាវាអញ្ចឹងមកគេការប្រែពងគឺវាសំខាន់ព្រោះតាយើងផ្លិចប្រែតាមួយម៉ោងមួយថ្ងៃខូចពងអស់ប្រហែលជា 20% អូចេះគឺយើងធ្វើការប្រែពងឲ្យល្អកូនតូចទៅញាស់មួយអាក្រោមនេះគឺយើងយកពងដែលចិតញាស់ម្ដងក្រោមព្រោះបើយើងប្រែវាទៅពេលវាចិតញាស់ហើយវាអាចបែកទឹកភ្លោះហើយវាលងទឹកភ្លោះវាងាប់ទៅយើងយកម្ដងក្រោមអញ្ចឹងវាមិនត្រូវការប្រែទៀតទេបាទអរគុណច្រើនជួយចុច Subscribe ផងបងមានចង្អល់អាចតតងសួរថែមផងបង